្ញុំសែនរំភើបរីករាយដែលធ្វើជាវាគ្មិនក្នុងការបើកនៃអង្គសិក្ខាសាលានៅពេលថ្ងៃនេះយើងនឹងលើកចំនួន4បញ្ហាដែលធ្វើឲ្យអង្គសិក្ខាសាលាទាំងមូលរងចាំនឹងផ្ដល់ជាធៀបចូលទៅកាន់វាគ្មិននីមួយៗដែលបានទទួលឲ្យនឹងផ្ដល់យោបល់ទី1ខ្ញុំសូមរំលឹកអំពីប្រវត្តិសាស្ត្រជាការពិតណាស់កម្ពុជាមានប្រវត្តិទំនាក់ទំនងជាមួយកម្ពុជាចិនមានរយៈពេលយូរលង់ណាស់មកហើយបើតាមតែប្រវត្តិសាស្ត្រខ្ញុំបានអានហើយនឹងរៀបចំសរសេរនេះវាស្ដែងឲ្យឃើញថាប្រវត្តិសាស្ត្រនៃទំនាក់ទំនងចិនមុនគ្រិស្តសករាជទៅទៀតចុងក្រោយមកយើងឃើញគេហៅថាចិនមិនមានពាក្យថានគរភ្នំចិនសរសេរថាហ្វូនុំហ្វូនុំក្រោយមកចិនក៏សរសេរថាហ្វូណនហ្វូណនតាមពិតពាក្យនគរភ្នំហ្នឹងគឺពាក្យហ្វូណនហ្នឹងឯងចិនមិនមានពាក្យថានគរភ្នំក៏ហៅថាហ្វូណនទាំងអស់នេះគឺបង្ហាញអំពីប្រវត្តិសាស្ត្រចុងក្រោយមកទៀតយើងឃើញហើយថានៅអង្គរតូចយើងបានឃើញរូបសំណាកអ្នកការទូតចិនមកកម្ពុជាគឺលោកជីតាក្វាន់ជុកជីតាក្វាន់ដែលបង្ហាញអំពីប្រវត្តិសាស្ត្ររបស់ប្រទេសយើងទាំងពីរវាជាសោកនាដកម្មមួយដែលប្រវត្តិសាស្ត្រកម្ពុជាបានឆ្លងកាត់កម្ពុជាបានខ្ទេចខ្ទីឯកសារទាំងអស់នោះប៉ុន្តែខ្ញុំអានពីសិភៅរបស់ចិនដែលបកប្រែមកជាភាសាខ្មែរអំពីប្រវត្តិសាស្ត្ររបស់លោកជីតាក្វាន់នេះបង្ហាញអំពីភាពអស្ចារ្យនៃទំនាក់ទំនងដ៏ស៊ីជម្រៅរវាងប្រជាជននិងប្រជាជនកម្ពុជានិងចិននាពេលសម័យនោះក្រោយមកទៀតយើងឃើញហើយថាប្របាទរដំសេនុដែលជាព្រមរតនកោដលោកបានចែកឋានហើយក៏មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយលោកជូអេងឡាយដែលបានជួបគ្នានៅឥណ្ឌូនេស៊ីនៅឆ្នាំ1955ហើយលោកមានទំនាក់ទំនងល្អប្រសើរខ្លាំងលែងធ្វើឲ្យកម្ពុជាពូនផ្ដុំជ្រុលនៃប្រវត្តិសាស្ត្ររវាងប្រទេសយើងទាំងពីរឲ្យកាន់តែមានភាពរឹងមាំក្រោយមកទៀតយើងឃើញហើយអតីតនាយករដ្ឋមន្ត្រីគឺសម្ដេចហ៊ុនសែនគាត់បានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយប្រធានាធិបតីលោកស៊ីស៊ីពីងវាជាប្រវត្តិសាស្ត្រមួយដែលប្រទេសចិនកំពុងតែជួបពិភពលោកកំពុងតែជួបវិបត្តិនៅ COVID-19 តែសម្ដេចតេជោបានធ្វើដំណើរទៅជួបលោកប្រធានាធិបតីស៊ីស៊ីពីងគេហៅថាបរោះដើរប្រចាស់ខ្យល់នេះគឺបង្ហាញអំពីទំនាក់ទំនងដ៏ល្អដ៏ប្រពៃនៃទំនាក់ទំនងរវាងចិននិងកម្ពុជាដែលមិនអាចបំភ្លេចបានហើយបានផ្សារភ្ជាប់ជាមួយសម្ដេចធិបតីបបហ៊ុនម៉ាណែតដែលជាប្រវត្តិសាស្ត្រមួយនៅសម័យថ្មីធ្វើឲ្យមានការរីកចម្រើននៃចំណងមិត្តភាពកម្ពុជាចិនដែលថែបនេះគឺជាចំណុចប្រវត្តិសាស្ត្របើយើងនិយាយអំពីចំណុចលក្ខណៈធម្មជាតិយើងកម្ពុជាចិនមានចំណុច5លក្ខណៈធម្មជាតិទី1យើងមានទន្លេមេគង្គចិនហៅថាឡាំឆាងកម្ពុជាហៅថាទន្លេមេគង្គទន្លេមេគង្គនេះបានឲ្យយើងប្រជាជនយើងទាំងពីរទទួលទានផឹកទឹករួមគ្នានិងអាស្រ័យផលរួមគ្នាហើយទទួលទានមច្ឆារួមគ្នាទោះបីជាប្រទេសយើងនៅឆ្ងាយពីគ្នាខណ្ឌចែករវាងឡាវភូមាថៃវៀតណាមប៉ុន្តែទឹកទន្លេមេគង្គមិនបានខណ្ឌចែកព្រំដែននៃប្រទេសយើងទាំងពីរបានឡើយទី2ដែលយើងមិនអាចខណ្ឌចែកគ្នាបានគឺការចាក់ចូលនៅវប្បធម៌របស់ចិននៅកម្ពុជាយើងចូលទៅដល់ផ្សារហៅអាធីអាចឹកអាហៀបាទសូម្បីតែខ្ញុំខ្មៅកក្លាក់នឹងគេហៅខ្ញុំអីហៀអញ្ចឹងហើយអាចែហើយខ្ញុំអត់ចេះដឹងទេបាទទី2ពេលសែនម្ដងម្ដងពេលចូលឆ្នាំម្ដងម្ដងខ្មែរសែនទាំងអស់បាទតាមរបៀបចិនជួនកាលការសែននឹងវាខ្លាំងជាងចិនទៀតខ្ញុំទៅស្រុកចិនគេដុតតាន់តិចឯខ្មែរដុតដល់ផ្អើលមានដុតទៀតមានដុតស្អីគ្រប់គ្រាន់សូម្បីតែហែខ្មោចនឹងក៏មានលក្ខណៈមួយដ៏អស្ចារ្យដែរដែលខុសពីចិនដែរបាទនឹងដែលយើងបង្ហាញអំពីលក្ខណៈដែលចាក់ចូលក្នុងវប្បធម៌របស់ចិនទី3ខ្មែរពីដើមទទួលទាននឹងដៃទទួលនឹងដៃតែចិនបានចាក់ចូលវប្បធម៌មកទទួលទាននឹងចកាសទី4ខ្មែរញ៉ាំនំបញ្ចុកដូរមកគុយទាវទី5ខ្មែរញ៉ាំអន្សមដូរមកនំប៉ាវនេះគឺជាវប្បធម៌ដែលចាក់ចូលជ្រៅដោយមិនដឹងខ្លួនហើយទទួលដោយមិនដឹងហើយពេលបច្ចុប្បន្ននេះដូចគ្នាការទទួលនៃវប្បធម៌នេះហើយដែលធ្វើឲ្យមិត្តភាពកម្ពុជាចិនកាន់តែ
miền ca rít chấm ran thuê làng hỏi chặt trâu chiêm đi hơi đại thưa ao dương khai khuôn tới chia mật đỏ lò mật dẹp về về chết sài dương khơi hai tha nơi rít bên phía Campuchia chia Prabhat thì sa rõ bỏ bờ tây Campuchia đại bán bằng ca nơi phía xa chân không chữ đại luộc xí xin pin đại quạt chia anh úc bờ thiên nhiên thập đại hỏi quạt bằng khai chia bờ thiên nhiên thập đại nơi phía đi quạt bán móc bằng ca nơi phía xa chân nơi thực đây Campuchia hai trong cao dương bán bằng cát cổ rút của sol phía xa chân ní bằng hai ông pi pro vót sắc đỏ ở cha mui đại dương bên ai bằng kịch bản đại dương ai bằng ai bằng kịch bản chúng nói mũi tiết đại chi chúng nói sầm khăn này chúng non tầm nẹt tầm non đầu viên Campuchia chân đại khai từ chi mất đỏ lò cứ cả hô chôn một nơi cái hai tháp lớn tập hoa tụm nợ lũ online nè mình chép phía xa chân có ai tin vào lớn tập hoa phía chân bản chân có ăn chè ăn lê, nãy không còn gì biết chút nữa, không ai chè chân, tại chân ăn chè không ai đấy, bật tay tầm nẹt tầm lâu kia bạn, cái năng để không còn gì biết chút, hỏi dương tay tay to chọc kia, tam rồi dẹp bỏ quan nịp sọc xài, đôi chân này tua robot chân vứt chú, robot chân đại tua này tì sầm khăn không cạp sọc xài Campuchia, vấp thoa Campuchia ở chỗ tới đó, bật tay chân chia phía xe Angkor Wat, Angkor Wat cứ chỉ mua là than cứ nơi vấp và thoa bọc Campuchia để ai tới căn bật tay chân bàn chàng nghi sầu bởi dương thưa đồng nào từ Indonesia tới Malaysia tới Thái tới Việt Nam cần đào mượn smart nước sầm bô bay cốc Campuchia mũi tê Java Borobudur Champa smart nước sầm bô bay cốc dương mũi tê còn tại dương khoa cáp sắp sai đôi chân này dương sừng không nâng chưa chia thả tua chân vật chủ robot chân nâng sắp sai ẩm pi ẩm vây đập hiếp ở cha robot Campuchia từ căn protection từ căn protection đang bay ở kia một tu sĩ nơi nơi Campuchia pi pro khiếm từ đó chân kia score Lào kia score Thái tại kia score Campuchia ní chia mũi ở chỉ cứ mũi đó tầm khăn để dừng tới cáp sắp sai ở tụm nẹt tụm nong này căn tay lò ní quan tại kia một cất từ lứa cả tụm nẹt tụm nong rồi viếng và bật hóa và chỉ chốn nâng ở vậy đại chứa sầm mây tùm nớp đại hồ trồ trong mắt mũi tiết đại trong trang lược đại thầy này cứ bành hà thông ca bòm rai bòm ruông này bị phục lốc miễn trong mắt buồn tì mùi này là dụ bái tì bì cứ bạc đại thán tì bay cứ dương mặt ái bòm cứ hai tha xê tạ cạch bòm rai bòm ruông tì buồn cứ khăn mẹn tên cứ bòm miễn dụ bái bê này bàn phai khai tư chia chạy nội dung bài đó đây của cục những đăng hai tha bị phục lục ở lại ni miền sang kriem bay thầm thầm tì mùi cứ sang kriem rô viên Rusi liên biên tới căn Ukraine tì pì mà châm bộ phía tì bay cứ sang kriem hệ rành vật thổ nâng miền bánh hà cả bòm rai bòm rô này hành rành thổ ni cứ chưa lốc nội dung bài đó thông mùi xâm rạp bạc để bọt nây bị phục lục chỉ cả bất na dương sân khâm mất chân đại chia xe tư cách đó đang mò mùi nàng ai chui phá đỏ vì bố dừng khơi hái lúc bà thiên tập đầy xí xin bình bàn bằng cá nữ dô bái sai cà bát nàng phần đa tuôn thì tí xong khăn nà dương thua áo chậm nẹ thầm nồng ai top chọp vì bố dương miên lạc nạp bì xe mũi lái tại quân mình lái ách màu Campuchia vì bố lái chọp nàng Campuchia bàn đôi chân này ca chọp nì bà bọn sai cà bát nàng phần đa tuôn thì tí xong khăn bòm phọt vì bố Campuchia miên sắp gốc bằng tay khóa các đặc trình chung tranh tới đồng bằng đỏ tây tiệt chẽ sài u thì họ dừng miền miến dừng miền tùm lốm dừng miền xoáy tầng ở những bàn tay những đất long cắt và tên nhà đỏ tây vì sao và tên Việt Nam nâng và tên Thái tại những ai đất trăng rồi viên chân nâng Campuchia bán đại tế đã bấy ấy đã bấy bằng cơn nơi xây tự cách đỏ phía ở trà này chúng nói tí bì dừng khơi hơi tha về miền bánh hà cả làng kêu ở đây bác bò chỉ mùi chân tế cái bác bò chỉ mùi Campuchia vì bố chân chưa mà hạ ẩm nát chân kia hiện bác bò vì bác bò Campuchia đôi ưu thị hò phải riêng khi ông bán tất đó riêng bần tài riêng mình miên con tốp chân ở tí nữa thế bần tài dưỡng bán riêng chôm nơi phải tật trời đã bày nghi xuống cả đặc trình chùn tại tôi tự vấn kê thả con tốp chân một cho nơi riêng về để Campuchia bó chân nào con trò cả trên biên rồi bó rồi xí tật chân riêng bọt miên bánh hà chân Campuchia chỉ tát bây giờ rồi bỏ mà hạ ẩm này. Đối chứ này, đảm bây ở khai thì chỉ đáy cú, lọ ọc được không sống cùng. Cú ở tại Campuchia, nâng chân, trời tại phương cách xa bà bạc ca kia, nơi lưu cục vị xây tiền ổn này cứ chỉ cả lọ. Trong đó mối tiết, đại dương trời bị chà ra ná, rùm kia,
ហើយត្រូវតែធ្វើយ៉ាងណាឲ្យคล้ายទៅជាមិត្តដាច់ថែបមិត្តត្បូងពេជ្រយើងត្រូវតែផ្ដល់ព័ត៌មានគ្នាទៅវិញទៅមកហើយរវាងចាក់ចូលរវាងប្រជាជននិងប្រជាជនជាការពិតណាស់នៅពេលបច្ចុប្បន្ននេះគឺជាដំណាក់កាលរវាងប្រជាជននិងប្រជាជនដូច្នេះប្រជាជនកម្ពុជាស្គាល់ចិនស្គាល់វប្បធម៌ចិនស្គាល់ប្រពៃណីចិនប៉ុន្តែចិនមិនទាន់ស្គាល់ប៉ុន្តែនៅពេលខាងមុខនេះខាងក្រសួងឃោសនាការរបស់ចិននឹងចាប់ផ្ដើមបកប្រែវប្បធម៌របស់កម្ពុជាជាភាសាចិនដើម្បីដាក់នៅតាមកប៉ៅយន្តហោះដើម្បីឲ្យគេស្គាល់អំពីកម្ពុជាថ្ងៃនេះខ្ញុំមានមោទនភាពក្រៃលែងដែលអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពប្រចាំនៅកម្ពុជាបានមកដល់រាជមន្ត្រីសភាកម្ពុជាសូមស្វាគមន៍ហើយរីករាយមែនទែនហើយយើងសង្ឃឹមថាប្រវត្តិសាស្ត្រនេះនឹងក្លាយទៅជាគេហៅថាកេតនភ័ណ្ឌនៃអ្នកសាវជ្រាវឲ្យដឹងនឹងកត់ត្រាថាយើងបង្កើតនៅទំនាក់ទំនងរវាងប្រជាជននិងប្រជាជនហើយយើងត្រូវបង្ហូរវប្បធម៌របស់យើងទៅកាន់ប្រទេសចិនវិញវប្បធម៌របស់កម្ពុជាស្គាល់តែអ្នកសិក្សាសាវជ្រាវទេប៉ុន្តែប្រជាជនសាមញ្ញមិនស្គាល់ទេដើម្បីឲ្យគេស្គាល់ធ្វើម៉េចយើងត្រូវបោះពុំចេញជាភាសាចិនហើយយើងសង្ឃឹមនឹងជឿជាក់ថារាជមន្ត្រីសភានឹងធ្វើកិច្ចការនេះព្រោះយើងដឹងហើយថារាជមន្ត្រីសភាមាន5ដែលជាលក្ខណៈពិសេសដែលត្រូវទី1អប្សរាគឺនៅទីនេះមានអាយដាមនូចាន់សុភីផ្នែកខាងវិទ្យាសាស្ត្រវប្បធម៌យើងបានសិក្សាថ្ងៃក្រោយអ្នកចង់ដឹងអំពីអប្សរាលេខត្រូវការភាសាបរទេសទៀតហើយយើងមានជាភាសាខ្មែរទី2យើងបង្កើតអេបដោយអាយដាមឈិតវណ្ណរិទ្ធដែលគាត់រៀបចំអេបដើម្បីទំនាក់ទំនងជាភាសាចិនមាន5ភាសាភាសាចិនអង់គ្លេសភាសាបារាំងនិងភាសារុស្ស៊ីហើយចំណុចមួយទៀតដែលយើងត្រូវធ្វើការនេះគឺប្រវត្តិសាស្ត្រប្រវត្តិសាស្ត្ររបស់កម្ពុជាយើងនឹងរៀបចំហើយយើងនឹងក៏គិតទូលតែថាប្រវត្តិសាស្ត្រនេះដែលអាចបានមកក៏ដោយយើងបានសិក្សាស្រាវជ្រាវអំពីអ្នកប្រាជ្ញចិនដែលបានបកប្រែពីចិនមកពីភាសាខ្មែរនេះគឺជាគុណតម្លៃដ៏ល្អមួយដែលបានបន្សល់ពីព្រោះកម្ពុជាត្រូវបានសង្គ្រាមកំទេចរាល់ឯកសារទាំងអស់នោះហើយមិនត្រឹមតែកំទេចឯកសារទេបាត់បង់ទាំងអ្នកស្រាវជ្រាវតរទៅទៀតដែលគេនិយាយថាព្រះគោព្រះកៅបានរត់ទៅប្រទេសថៃតាមពិតព្រះគោនេះគឺឯកសារព្រះកៅគឺបញ្ញវន្តបានត្រូវបាត់បង់ប៉ុន្តែគ្រាន់តែពេលនោះគេនិយាយភាសាមួយបង្វៀងដូច្នេះសូមឲ្យជនរួមជាតិយើងកុំគិតគ្មានព្រះគោព្រះកៅណាទេគឺមនុស្សនឹងហើយព្រះកៅនឹងគឺបញ្ញវន្តព្រះគោនឹងគឺឯកសារហ្នឹងបាទហើយថ្ងៃនេះខ្ញុំជឿជាក់ថាវាគ្មិនទាំងអស់នឹងចែករំលែកបទពិសោធន៍ចំណេះដឹងហើយដើម្បីជាធាតចូលទៅឲ្យរដ្ឋាភិបាលនៃប្រទេសយើងទាំងពីរហើយខ្ញុំសង្ឃឹមនឹងជឿជាក់ថាចំណេះដឹងទាំងអស់នេះនឹងក្លាយទៅជាគេហៅថាភាពដ៏អស្ចារ្យមួយនៃបញ្ញវន្តសម័យថ្មីហើយបញ្ញវន្តត្រូវតែអានឲ្យបានច្រើនជៀសវាងការស្ដាប់គ្នាតគ្នាហើយបញ្ចេញសកម្មភាពខុសប្លែកពីការពិតហើយធ្វើឲ្យយើងមានការរង្គោះរង្គើនៃទំនាក់ទំនងហើយខ្ញុំសង្ឃឹមនឹងជឿជាក់ថាបញ្ញវន្តខ្មែរនៅពេលនេះនឹងចាប់ផ្ដើមសរសេរចងក្រងដើម្បីជាឯកសារដ៏អស្ចារ្យមួយហើយក៏យើងមាននៅរូបភាពដ៏អស្ចារ្យដែររវាងទំនាក់ទំនងកម្ពុជាចិនទាំងសង្គមវប្បធម៌នយោបាយធម្មជាតិយើងបានលើកអស់ហើយអ្វីទៅសង្គមគឺមានភាសាអ្វីទៅធម្មជាតិមានទឹកទន្លេមេគង្គនិងត្រីដែលយើងទទួលទានជាមួយគ្នាស្អីដែលមិនអាចកាត់ព្រំដែនបានគឺខ្យល់បរិសុទ្ធខ្យល់បរិសុទ្ធខ្យល់ទាំងអស់នោះចិនក៏ស្រូបខ្មែរក៏ស្រូបប្រជាសាសនាក៏ស្រូបទោះបីយើងកាន់វប្បធម៌ផ្សេងគ្នាភាសាផ្សេងគ្នាប៉ុន្តែយើងស្រូបខ្យល់ដូចគ្នាយើងផឹកទឹកដូចគ្នាដូច្នេះខ្ញុំថ្ងៃនេះខ្ញុំសូមអរគុណទៅដល់ទូរទស្សន៍ចិនដែលបានធ្វើរួមកិច្ចសហប្រតិបត្តិការជាមួយរាជមន្ត្រីសភាកម្ពុជាបង្កើតនៅអង្គសិក្ខាសាលាថ្ងៃនេះស្ដីអំពីដំណើរការថ្មីនៃការសម្រាប់ធ្វើកិច្ចនៃកលានុវត្តភាពកិច្ចសហប្រតិបត្តិការកម្ពុជាចិនហើយសូមបើកអង្គសិក្ខាសាលាចាប់ពីពេលនេះទៅសូមអរគុណ។